បាទសូមគោរពនិងជម្រាបសួរបាទដល់ពុកម៉ែបងប្អូនបាទជាទស្សនិកជនទាំងអស់ដែលចូលចិត្តតាមដានទស្សនាមើលនៅវត្ថុស័ក្តិសិទ្ធិរបស់ខ្មែរយើងបាទបាទនៅពេលនេះដែរបាទក៏មិនខុសពីពេលមុនខ្ញុំបាទឆាយាបាននាំមកនៅបាទវត្ថុថ្មីប្លែកបាទបាទថ្ងៃនេះគឺសរុបតែម្ដងបាទសរុបនៅបាទប្រភេទឫស្សីជុំក្រឡង់និងជុំគួចត្រង់ទៀតបាទព្រមទាំងនៀកក្រហមបាទទាំង3ប្រភេទនេះបាទនឹងអធិប្បាយជូនដល់បាទពុកម៉ែបងប្អូនទាំងអស់ឲ្យបានជ្រាបនៅក្នុងពេលនេះដែរហើយលើកពីនេះទៅទៀតបាទខ្ញុំនឹងបង្ហាញបាទនៅលោកពូម្នាក់ដែលគាត់ជាអ្នកស្វែងរកនៅបាទបាទវត្ថុស័ក្តិសិទ្ធិនៅក្នុងព្រៃបាទមានដូចជាបាទជុំក្រឡង់នៃដើមឫស្សីឬក៏បាទនុកឫស្សីអីអីជាដើមព្រមទាំងកញ្ញាក្អែកនិងវត្ថុបាទមានហិតរិទ្ធនោះជាច្រើនប្រភេទទៀតបាទបាទថ្ងៃនេះខ្ញុំនឹងបង្ហាញជូនបាទនៅមុខមាត់បាទពិតតែម្ដងបាទសម្រាប់ឲ្យបងប្អូនទស្សនិកជនទាំងអស់បានឃើញថាពូដាំគាត់មានរូបរាងមុខមាត់យ៉ាងម៉េចហើយការរស់នៅរបស់គាត់បាទយ៉ាងណាហើយការតុបតែងខ្លួនគាត់នោះយ៉ាងម៉េចបាទរបៀបរស់នៅគាត់នោះយ៉ាងម៉េចយ៉ាងម៉ានោះបាទក៏សូមបាទពុកម៉ែបងប្អូនបាទទស្សនាមើលបាទគាត់មើលតើស័ក្តិសមជាអ្នកដើរព្រៃឬយ៉ាងណាបាទបាទនេះបាទខ្ញុំសូមជម្រាបជូននៅបាទប្រភេទឫស្សីបាទជុំក្រឡង់គួចត្រង់បាទព្រោះថាជុំក្រឡង់គួចត្រង់នេះបាទន័យថាបាទពីក្រោមដល់លើគួចកដាលរួចហើយចាក់ទៅត្រង់ទៅខាងលើទៀតបាទដូច្នេះគេឲ្យឈ្មោះថាជុំក្រឡង់គួចត្រង់បាទបាទជុំក្រឡង់គួចត្រង់នេះបាទមានបាទទំហំធំគួរសមដែរបាទដែលធ្វើឲ្យអស់លោកលោកស្រីនាងកញ្ញាអាចដាក់តាំងនៅមុខអាសនៈបាទឬក៏នៅចិត្តទីសក្ការៈបូជាបាទដូចជានៅចិត្តរូបព្រះពុទ្ធឬក៏សម្ដេចព្រះគ្រូអីអីហ្នឹងបាទអាចដាក់តាំងនៅទីនោះបានដើម្បីដុតធូបគោរពបាទបូជារំលឹកគុណនៅព្រះទេវតាដែលបានថែរក្សានៅបាទឫស្សីគួចត្រង់នេះបាទបាទសូមជម្រាបសួរបាទដល់ពុកម៉ែបងប្អូនទាំងអស់បាទបាទដែលអ្នកដែលរកវត្ថុស័ក្តិសិទ្ធិនៅតាមព្រៃភ្នំគឺរូបគាត់នេះហើយបាទបាទគាត់ឈ្មោះថាពូដាំពូដាំបាទលំហៃពូដាំបាទពូដាំពូដាំហ្នឹងអ្នកគេដាក់ប្រសិទ្ធនាមឲ្យតាមពិតគាត់ឈ្មោះលំហេងបាទបាទគាត់មករូបរាងនិងមុខមាត់បាទគឺស័ក្តិសមនឹងអ្នកដើរព្រៃបាទបាទបើសិនជាបាទពុកម៉ែបងប្អូនទាំងអស់បាទចូលចិត្តបាទក៏ជួយចុច like ហើយនឹងជួយ share ផងបាទដើម្បីឲ្យគាត់បាទទៅស្វែងរកនៅវត្ថុស័ក្តិសិទ្ធិដើម្បីឲ្យបងប្អូនខ្មែរយើងបានជ្រាបបានយល់បាទនៅវត្ថុទាំងអស់នេះផងបាទនៅនឹងដៃរបស់គាត់នោះបាទនៅខាងឆ្វេងដៃបាទហៅថាជុំក្រឡង់នាគរាជក្រហមបាទបាទ
bà đi cứ chum cờ lăng nị cờ rì cờ hòm mà mà nị cái nơi khăn chuyện đây quá bà mà chụp pua khăn sđam đây bà mà nơi khăn sđam đây cái áo chum mua thà đắt chum cờ lăng mà bà miền sơn than mà. Chum cờ lăng chỉ tràn chuan tràn phanot bà hai chấm bua và thâu dạ sệt mùi nỉ bà bong ôn để cọt ru nâu ai dạ rót ẩm rách bà cọt men đi say chấm mùi nằng và thâu nỉ bà cọt bàn mà cọt tóc ruồi từ hai bà từ chỗ này là phục mai bong ôn chỉ mà chỉ tiếc sinh cái chốn mà bàn trầm tại tu sơn na nằng xoay vô làm pi mà và thâu dạ sệt từng ôn nỉ còn nọ bà xong bây giờ khi nhóm bát có đôi khi đại bà mức xung chùm rịp chùn mà đoàn hai mà đoàn tiết và sân chìa bốc mai bóng ôn mà mật tu sinh lịch chùn tiếng ơ trong tạm đàn trong khơi mà thật ta không mai dương miền vật thụ xã sức ở quay khá nó bà có xung tạm đàn nơi chân này dừng chùm bát và giá giá là lá mà. Hãy chọn like nâng chọn subscribe đồng bày tựa bàn video thầm mấy tiết phòng đại bà và khi nhóm bạc bồn tiền bóng đam và cơ xôm chùm riêng lìa đó bụng mai bóng phô nâng tốt sinh lý kỳ chuyên là trầm đi mà xoan là giá chụp khí nâng video cơ rơi tiệt và xôm ổ cuốn xôm chùm riêng lìa.